ថ្ងៃនេះដែរខ្ញុំនឹងប្រាប់បងប្អូនពីរបៀបបង្កើតគណនី Mixi ដើម្បីបង្កើតគណនី Mixi បានបងប្អូនចូលទៅកាន់ App Store បន្ទាប់មកបងប្អូនវាយពាក្យ Mixi រួចបងប្អូនចុចអសញ្ញាព្រួញចុះក្រោមហ្នឹងបងប្អូនបងប្អូនរងចាំបន្តិចរហូតដល់រត់ចប់រួចបងប្អូនចុចពាក្យ Openបន្ទាប់មកបងប្អូនជួយអក្រីបងប្អូនបានចូលមកដល់ App Mixi កន្លែងនេះបងប្អូនចូលទៅកាន់សញ្ញាក្បាលមនុស្សបន្ទាប់មកបងប្អូនចុចអសញ្ញាព្រួញខាងគៀននេះបន្ទាប់មកបងប្អូនចុច Confirm រួចបងប្អូនវាយ Email បញ្ចូលវាយ Email បញ្ចូលហើយបងប្អូនចុចពាក្យនិចមកដល់កន្លែងនេះបងប្អូនមើលឃើញមានសញ្ញាឬត្រីកោនហ្នឹងអត់ហើយទៅឃើញសញ្ញាព្រួញបងប្អូនអូសញ្ញាព្រួញមកឲ្យត្រីកោនិងត្រីកោហ្នឹងត្រូវគ្នាបងប្អូនមកដល់កន្លែងនេះបងប្អូនត្រូវបំពេញ password បញ្ចូល password នេះដែរបងប្អូនត្រូវវាយអក្សរធំពីមុខអក្សរតូចលេខឬសញ្ញាផ្សេងផ្សេងខ្ញុំនឹងឧទាហរណ៍ដាក់នៅលើ caption នេះឲ្យបងប្អូនបន្ទាប់ពីបំពេញpassword រួចហើយបងប្អូនត្រូវបំពេញ referral code បងប្អូនត្រូវដាក់ referral code របស់លោកគ្រូដើម្បីចំណេញ fee ទិញ USDT $1ស្មើនឹង1 USDT លោកគ្រូបង្រៀនមិនយកលុយបង្រៀន free នៅក្រុម Telegram បងប្អូនដែលបានចុះឈ្មោះជាមួយនឹង referral code របស់លោកគ្រូសូមតាក់ទងមកកាន់លេខទូរស័ព្ទ0882551ដោយសារតែ app Mixi បិទអញ្ចឹងបងប្អូនមើលឧទាហរណ៍ដែលខ្ញុំដាក់នៅលើវីដេអូបងប្អូនមាន email password និង referral code បងប្អូនកុំភ្លេចវាយ referral code បញ្ចូលណាខ្ញុំនឹងដាក់ referral code របស់លោកគ្រូនៅលើវីដេអូនេះមកដល់កន្លែងនេះបងប្អូនចូលទៅយក code 6ខ្ទង់ដែលផ្ញើចូល email បងប្អូនដើម្បីយកមកវាយបញ្ចូល code 6ខ្ទង់បងប្អូនចូលទៅ copy រួចយកមកផាសបងប្អូនចូលទៅ copy រួចយកមកផាសក៏បានបងប្អូនវាយបញ្ចូលដោយផ្ទាល់ក៏បានរួចបងប្អូនចុចពាក្យ confirm បងប្អូនចុច set later បន្ទាប់មកបងប្អូនចុច verify ណាបន្ទាប់មកបងប្អូនចុចពាក្យ verifyកន្លែងនេះគេឲ្យបងប្អូនជ្រើសរើសប្រទេសអញ្ចឹងយើងនៅកម្ពុជាជ្រើសរើសវាយពាក្យ Cambodia ដល់កន្លែងនេះគេមាន3ជម្រើសបងប្អូនជ្រើសរើសមានប័ណ្ណបើកបរអត្តសញ្ញាណប័ណ្ណនិង Passport តែខ្ញុំសូមយកអត្តសញ្ញាណប័ណ្ណចាំបងប្អូនចុចលើអត្តសញ្ញាណប័ណ្ណកណ្ដាលគេហ្នឹងបន្ទាប់មកបងប្អូនចុច Continue បន្ទាប់មកបងប្អូនចុចពាក្យ Continueមកដល់កន្លែងនេះបងប្អូនត្រូវថតអត្តសញ្ញាណប័ណ្ណផ្ទៃខាងមុខមុនបងប្អូនចុចអក្សរពណ៌ខៀវនោះបន្ទាប់មកបងប្អូនត្រូវត្រឡប់ប្រើថតខាងក្រោយម្ដងបងប្អូនបងប្អូនថតឲ្យច្បាស់កុំឲ្យចាំងពលឺណារួចបងប្អូនចុចប៊ូតុងពណ៌ខៀវនឹងចុចរួចបងប្អូនត្រូវថតផ្ទៃមុខម្ដងបងប្អូនអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយ